តើបងប្អូនដែលមានអាយុចន្លោះពី18ដល់25ឆ្នាំមានបញ្ហាអ្វីខ្លះប្រសិនបើចូលបម្រើកងទ័ពនៅវីដេអូមួយនេះនឹងបកស្រាយអំពីចំណុចឬក៏បញ្ហាទាំងអស់នោះសិនជាបងប្អូនយល់ស្របឬក៏មានបញ្ហាផ្ទាល់ខ្លួនរឿងណាមួយអាច comment នៅក្រោមវីដេអូមួយនេះបានរដ្ឋាភិបាលគឺទាមទារឲ្យបុរសវ័យក្មេងដែលមានអាយុ18ទៅ25ឆ្នាំក្នុងការចូលបម្រើជួរកងទ័ពរយៈពេល2ឆ្នាំគំនិតនេះគឺបានមកពីច្បាប់ឆ្នាំ2006ដែលមិនត្រូវបានប្រើប្រាស់ពេញលេញពីមុនមកប៉ុន្តែពេលនេះគឺត្រូវបាននាំមកវិញដោយសារតែមានការព្រួយបារម្ភអំពីសន្តិសុខជាពិសេសបន្ទាប់ពីភាពតានតឹងជាមួយនឹងប្រទេសថៃគោលដៅចម្បងគឺដើម្បីឲ្យមានទាហានទទួលបានការបណ្ដុះបណ្ដាលបន្ថែមទៀតកាន់តែច្រើននិងធ្វើឲ្យប្រទេសត្រៀមខ្លួនសម្រាប់គ្រាមានអាសន្នទោះជាយ៉ាងណាក៏ដោយផែនការទាំងអស់នេះនៅកំពុងត្រូវបានគេពិភាក្សាដូច្នេះរបៀបដែលវាដំណើរការក្នុងជីវិតពិតគឺសំខាន់ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋបញ្ហាដែលប្រជាពលរដ្ឋជួបប្រទះគឺជាសម្ពាធហិរញ្ញវត្ថុយុវជនជាច្រើនក្នុងប្រទេសកម្ពុជាជួយគ្រួសាររបស់ពួកគេដោយការធ្វើការរៀងរាល់ថ្ងៃអ្នកខ្លះធ្វើការនៅក្នុងរោងចក្រសំណង់ទេសចរឬក៏អាជីវកម្មខ្នាតតូចប្រសិនបើពួកគេត្រូវចូលរួមជាមួយនឹងយោធាពួកគេអាចបាត់បង់ការងារនិងប្រាក់ចំណូលរបស់ពួកគេ2ឆ្នាំទោះបីជាខាងយោធាផ្ដល់ប្រាក់កាសខ្លះក៏ដោយជាធម្មតាគឺវាមិនគ្រប់គ្រាន់ដូចជាប្រាក់ខែធម្មតានោះទេនេះធ្វើឲ្យជីវិតគ្រួសារកាន់តែពិបាកឪពុកម្ដាយអាចធ្វើការច្រើនជាងមុនបងប្អូនប្រុសស្រីអាចឈប់រៀនដើម្បីជួយគ្រួសារជំនួសវិញឬក៏គ្រួសារអាចនឹងត្រូវជំពាក់បំណុលគេដោយការខ្ចីប្រាក់នៅក្នុងតំបន់ជនបទបញ្ហានេះកាន់តែធ្ងន់ធ្ងរបន្ថែមទៀតពីព្រោះមានជម្រើសការងារតិចជាងមុនបញ្ហាទី2បន្ទាប់គឺជាការអប់រំនិងការរំខានដល់អាជីពមនុស្សភាគច្រើនដែលមានអាយុ18ដល់25ឆ្នាំជាធម្មតាគឺកំពុងតែសិក្សាឬក៏ចាប់ផ្ដើមអាជីពរបស់ពួកគេប្រសិនបើពួកគេចូលរួមជាមួយនឹងយោធាពួកគេអាចត្រូវការបញ្ឈប់ការសិក្សាឬការបណ្ដុះបណ្ដាលរបស់ពួកគេភ្លាមៗនៅពេលដែលពួកគេត្រឡប់មកវិញពួកគេអាចភ្លេចអ្វីដែលពួកគេបានរៀនពីមុនមកឬបាត់បង់ចំណង់ចំណូលចិត្តពីមុនការសម្រាក2ឆ្នាំធ្វើឲ្យពួកគេអាចដើរពីក្រោយអ្នកដទៃ2ឆ្នាំដូចគ្នាដែរជាពិសេសក្នុងការងារដូចជាការបង្រៀនអាជីវកម្មឬក៏បច្ចេកវិទ្យាការខកខានឱកាសដូចជាអាហារូបករណ៍ឬកម្មវិធីសិក្សាអាចប៉ះពាល់ដល់អាជីពនៅពេលអនាគតរបស់ពួកគេបញ្ហាទី3បន្ទាប់គឺសម្ពាធផ្លូវចិត្តនិងការផ្លាស់ប្ដូររបៀបរស់នៅជីវិតយោធាគឺតឹងរឹងនិងខុសពីជីវិតធម្មតាយុវជនត្រូវធ្វើតាមបទបញ្ជាភ្ជាប់ពីព្រលឹមនិងធ្វើការវឹកហាត់យ៉ាងលំបាកពួកគេក៏មានសេរីភាពតិចជាងមុននិងនៅឆ្ងាយពីគ្រួសាររបស់ពួកគេផងដែរនេះអាចមានអារម្មណ៍នៃភាពតានតឹងនិងលំបាកមនុស្សភាគច្រើនអាចក្លាយជាមនុស្សរឹងមាំនិងមានវិន័យជាងមុនប៉ុន្តែអ្នកផ្សេងទៀតអាចមានអារម្មណ៍ថានឹកផ្ទះអស់កម្លាំងឬក៏សត្វក្រោមសម្ពាធហានិភ័យបន្ទាប់គឺជាហានិភ័យនៃប្រព័ន្ធអយុត្តិធម៌មានឱកាសដែលមនុស្សមួយចំនួនជៀសវាងការបម្រើយោធាដោយការប្រើប្រាស់លុយឬក៏សោកប៉ាន់ឬក៏មានទំនាក់ទំនងខណៈពេលដែលអ្នកផ្សេងទៀតត្រូវការចូលបម្រើយោធាធម្មតានេះអាចធ្វើឲ្យមនុស្សភាគច្រើនមានអារម្មណ៍ថាអាចទទួលយកបានដែលថាប្រព័ន្ធគឺគ្មានភាពយុត្តិធម៌នោះទេវាសំខាន់ខ្លាំងណាស់ក្នុងការមានភាពស៊ីសង្វាក់គ្នានិងស្មើភាពគ្នានិងប្រព្រឹត្តចំពោះមនុស្សគ្រប់គ្នាដោយស្មើភាពបញ្ហាបន្ទាប់គឺជាការព្រួយបារម្ភអំពីការបណ្ដុះបណ្ដាលនិងសុវត្ថិភាពប្រសិនបើមនុស្សជាច្រើនចូលរួមក្នុងពេលតែមួយយោធាត្រូវតែត្រៀមខ្លួនបើមិនដូច្នោះទេអាចមានមនុស្សជាច្រើននៅក្នុងជំរំវឹកហាត់ដែលធ្វើឲ្យមានការខ្វះខាតនៃឧបករណ៍បណ្ដុះបណ្ដាលឬក៏ស្ថានភាពមិនល្អនេះអាចកាត់បន្ថយគុណភាពនៃការបណ្ដុះបណ្ដាលនិងអាចបណ្ដាលឲ្យមានរបួសឬក៏គ្រោះថ្នាក់បានការធ្វើផែនការល្អនិងការគ្រប់គ្រងគ្រប់គ្រាន់គឺសំខាន់ដូចគ្នាផងដែរបញ្ហាបន្ទាប់គឺជាការបាត់បង់ពេលវេលានិងការពន្យាពេលជីវិតរយៈពេល2ឆ្នាំគឺជារយៈពេលសំខាន់បំផុតក្នុងជីវិតរបស់យុវជនក្នុងកំឡុងពេលនេះពួកគេអាចធ្វើការសិក្សាឬក៏សាងអនាគតរបស់ពួកគេការចូលរួមជាមួយនឹងយោធាគឺមានន័យថាផ្អាកផែនការទាំងអស់នោះរបស់ពួកគេដូចគ្នាដែរនៅពេលដែលពួកគេត្រឡប់មកវិញពួកគេអាចមានអារម្មណ៍ថាគឺនៅពីក្រោយអ្នកដទៃដែលបានបន្តការងារឬសិក្សារបស់ពួកគេបន្ទាប់គឺជាផលប៉ះពាល់ដល់គ្រួសារនៅកម្ពុជាយុវជនជាច្រើនគ្រប់គ្រង support គ្រួសាររបស់ពួកគេនៅពេលដែលពួកគេទៅបម្រើយោធាគ្រួសាររបស់ពួកគេអាចបាត់បង់ប្រាក់ចំណូលនិងជំនួយឬក៏អាចជំពាក់បំណុលគេថែមទៀតផងនេះអាចបង្កើតភាពតានតឹងនៅផ្ទះគ្រួសារក្រីក្រមានអារម្មណ៍ថាបញ្ហាកាន់តែច្រើនពីព្រោះខ្វះជំនួយពីអ្នកដែលធ្លាប់រកលុយពីមុនបញ្ហាបន្ទាប់គឺជាការយល់ដឹងដែលមានតុល្យភាពទោះបីជាមានបញ្ហាទាំងនេះក៏ដោយរដ្ឋាភិបាលជឿជាក់ទៅលើការចូលបម្រើកងទ័ពអាចជួយប្រទេសជាតិបានគឺដើម្បីកសាងវិន័យការងារជាក្រុមនិងកម្លាំងកាយវាក៏អាចធ្វើឲ្យប្រទេសរឹងមាំនិងត្រៀមខ្លួនជាស្រេចដើម្បីការពារខ្លួនផងដែររឿងសំខាន់បំផុតគឺជារបៀបដែលប្រព័ន្ធត្រូវបានគ្រប់គ្រងប្រសិនបើមានភាពយុត្តិធម៌ និងរៀបចំបានល្អគ្រប់យ៉ាងគឺស្មើភាពនិងល្អដូចគ្នាផងដែរនិយាយឲ្យសាមញ្ញទៅផែនការចូលបម្រើកងទ័ពរបស់កម្ពុជាអាចមានទាំងផ្នែកល្អនិងផ្នែកអាក្រក់សម្រាប់មនុស្សគ្រប់រូបបញ្ហាចម្បងអាចបាត់បង់ប្រាក់ចំណូលបញ្ឈប់អាការអប់រំបន្តខ្លួនមានអារម្មណ៍តានតឹងការប្រព្រឹត្តដែលគ្មានភាពយុត្តិធម៌ឬក៏លំអៀងក៏អាចកើតមានឡើងនិងការបាត់បង់ពេលវេលាសំខាន់ៗប្រសិនបើប្រព័ន្ធមិនត្រូវបានគ្រប់គ្រងល្អនោះទេវាអាចមានផលប៉ះពាល់ដល់អនាគតរបស់យុវជនប៉ុន្តែប្រសិនបើប្រព័ន្ធត្រូវបានធ្វើឡើងត្រឹមត្រូវវាអាចជួយកសាងវិន័យនិងធ្វើឲ្យប្រទេសកាន់តែរឹងមាំតើបងប្អូនដែលមានអាយុចន្លោះពី18ដល់25ឆ្នាំមានអារម្មណ៍ថាមានបញ្ហាអ្វីខ្លះដែរអាច comment នៅក្រោមវីដេអូមួយនេះបានដើម្បីចែកចាយនូវមតិទាំងអស់គ្នានិងសិក្សាទាំងអស់គ្នានៅបញ្ហាទាំងអស់នោះតែគ្រប់រូបគឺតែងតែមានបញ្ហារៀងៗខ្លួនផងដែរសូម share នៅវីដេអូមួយនេះចំពោះការយល់ដឹងផងដែរសម្រាប់ខ្ញុំគឺវាជាការល្អដែលយើងគួរតែធ្វើការបម្រើយោធាដោយសារតែគ្រប់ប្រទេសមិនត្រឹមតែកម្ពុជាយើងប៉ុណ្ណោះទេប៉ុន្តែទូទាំងពិភពលោកគឺគេបានធ្វើមុនយើងរួចទៅហើយដូចជាប្រទេសជិតខាងយើងផងដែរបើទស្សនាក្នុង Facebook សូមជួយ follow page និង share នៅវីដេអូមួយនេះបើទស្សនាក្នុង YouTube subscribe នៅ YouTube channel របស់ខ្ញុំពេលបានវីដេអូថ្មីនៅពេលក្រោយផងដែរសូមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយសូមសំណងដល់ក្រុមគ្រួសារសូមអរគុណ។